យបានណាអត់ទេដល់មើលពីក្រោយទៅទៀតអីណាអត់តាខ្សែជើងហ្នឹងអឺអីគេប្រាក់ប្រាក់នោះមកមុខទីចំណៃដល់ពត់ទៅអានេះមូលអរនេះកូន6 6មកកាយើងនិយាយមុខគ្នានិយាយមុខបាញ់ហើយអូកូននឹងទីអីទៅមិនលុយនេះឡូតឡូតទៅទៅទៅនេះយើងសំឡងខៅវាភីមកពីអ្នកដាក់ដាក់កោកាមនឹងដាក់កោកាមកោក្តាមកោកោតលេកោកដោកលាស់ខំញ៉ាំផងមកមិនលឹងណាចោលកាមប៉ុណ្ណឹងហើយយកក្តាមទៀតទៅទីធូរត់ស្មាស្មាបលិបធូរអានោះយាយទៅធូរវាធាត់ពេកអអត់ឆ្អែតឆ្អែតទេຕົកຕົកទៀតអូយអត់ឆ្អែតប៉ុណ្ណឹងហើយអ៊ំអត់ឆ្អែតនឹងទៅជួយមើលដល់ប្រខាន់អូអត់អែវិញអែវិញមកស្អីចូលមួយមួយចូលមួយអូយយយយយអូយអូវាដេកចាំមកវិញទៅឆាប់មកវាឡើងវិញឡើងដេកខុសទៅទៅវល់ទៅដូចមិនវាអូយបងទៅចាក់អើយហុំអូបើធ្វើជាមកតិចដូចហិងមែនតាលោកគ្រូមានយកខ្វាមកដែរយើងនៅយកយកទៀតយកទៅចាប់ត្រឹមយកយកបានចាប់ទឹកឡើងធ្វើប្រឹកហើយឃើញត្រង់ហ្នឹងណិតមិនមែន7 7 7 7នៅឡានទៅមិនជាយកនៅនៅប្រអប់មិនមើលមើលមើលតែយកទៅ